សូមស្វាគមន៍មកកាន់ដំណឹងអន្តរជាតិ Update Today ប្រមុខដឹកនាំជាច្រើនអ្នកនៃសហភាពអឺរ៉ុបបានធ្វើដំណើរទស្សនកិច្ចទៅដល់ទីក្រុងគៀវដើម្បីជួបពិភាក្សាដោយផ្ទាល់ជាមួយរដ្ឋាភិបាលអ៊ុយក្រែនដោយនៅក្នុងនោះបាននាំមកនូវការសន្យាថ្មីដែលនឹងថាបន្ថែមទណ្ឌកម្មយ៉ាងធ្ងន់ធ្ងរទៅលើរុស្ស៊ីប៉ុន្តែពុំទាន់លើកឡើងពីសំណើសុំចូលជាសមាជិក EU នៅឡើយទេតាមការចេញផ្សាយដែលភ្នាក់ងារសារព័ត៌មានដែលមានអាចារ្យស្រាបានឲ្យដឹងបន្តថាប្រធាននៃគណៈកម្មាធិការប្រតិបត្តិគឺលោកស្រីវ៉ាន់ដឺលីយ៉ងបានមកដល់ទីក្រុងគៀវតាមរយៈរទេះភ្លើងកាលពីថ្ងៃប្រហែលម្សិលមិញនេះដែលនេះគឺជាដំណើរទស្សនកិច្ចឆ្លុះបញ្ចាំងអំពីការគាំទ្រដល់អ៊ុយក្រែនក្នុងការតស៊ូជាមួយការឈ្លានពានរបស់រុស្ស៊ីសមាជិកជាន់ខ្ពស់នៃក្រុមប្រតិបត្តិសហភាពអឺរ៉ុបបានជួបជាមួយនឹងសមាភិកនៃប្រទេសអ៊ុយក្រែនហើយលោកស្រីវ៉ាន់ដឺលីយ៉ងរួមនឹងអគ្គនាយកនៃប្រមុខដឹកនាំប្រជាជាតិទាំង27ប្រទេសនៅក្នុងEU គឺលោកស្រី Charles Michael បានជួបពិភាក្សាដោយផ្ទាល់ជាមួយប្រធានាធិបតីអ៊ុយក្រែនលោក Volodymyr Zelensky នៅក្នុងរដ្ឋធានី Kyiv នៅគណៈនោះលោក Volodymyr Zelensky បានអំពាវនាវជាថ្មីសូមឲ្យសហភាពអឺរ៉ុបបន្ថែមទណ្ឌកម្មលើរុស្ស៊ីប៉ុន្តែគេក៏បានរំពឹងថាកញ្ចប់ទី10នៃទណ្ឌកម្មពីប្លុក EU ដែលកំពុងតែរៀបចំគម្រប់គ្រប់មួយឆ្នាំនៃសង្គ្រាមរុស្ស៊ីឈ្លានពានមកអ៊ុយក្រែននោះអាចនឹងមិនបានដូចអ្វីដែលរដ្ឋាភិបាលទីក្រុងគីវទាមទារនោះឡើយជាមួយគ្នានេះលោកប្រធានាធិបតី Volodymyr Zelensky បានវិចារថាថ្ងៃនេះយើងបានសម្ដែងការព្រមព្រៀងជាមួយគ្នាយ៉ាងសំខាន់មានតែការរួបរួមគ្នានោះទេទើបអ៊ុយក្រែននិង EU ខ្លាំងក្លាអាចការពារអាយុជីវិតដែលយើងតែងតែឲ្យតម្លៃហើយការធ្វើសមាហរណកម្មនេះក៏ផ្ដល់នូវធម៌ពុទ្ធនឹងការលើកទឹកចិត្តដល់ពលរដ្ឋយើងក្នុងការតស៊ូប្រយុទ្ធទៅមុខមិនរុញរាបើទោះបីជាមានឧបសគ្គនិងហានិភ័យធំធំយ៉ាងណាក៏ដោយសូមជម្រាបជូនថានេះគឺជាលើកដំបូងបង្អស់ហើយដែលថ្នាក់ដឹកនាំអឺរ៉ុបបានប្រមូលផ្តុំគ្នាមករួមកិច្ចប្រជុំនៅក្នុងទីក្រុងគីវចាប់ពីពេលរុស្ស៊ីបំផ្ទុះសង្គ្រាមលើអ៊ុយក្រែនកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2022មកនៅក្នុងសង្គ្រាមបង្ហូរឈាមជិតមួយឆ្នាំមកនេះ EU បានផ្ដល់ជំនួយនយោបាយសេដ្ឋកិច្ចនិងយោធាយ៉ាងច្រើនសម្បំដល់អ៊ុយក្រែនដើម្បីជួយប្រទេសនេះតតាំងនឹងការឈ្លានពានពីសំណាក់រុស្ស៊ីយោងតាមសារព័ត៌មានអាចារ្យសារ៉ាបានឲ្យដឹងថាកុមារតូចតូចជិត 1,000 នាក់និងជាជនភៀសខ្លួនបានចូលទឹកដីអាមេរិកពុំទាន់បានជួបជុំជាមួយនឹងគ្រួសារពួកគេនៅឡើយទេដោយសារតែគោលនយោបាយអន្តរប្រទេសដាក់ចេញដោយអតីតប្រធានាធិបតីដូណាល់ត្រាំកាលពីថ្ងៃប្រហែលម្សិលមិញនេះមន្ត្រីអាមេរិកបានព្រមានថាកងកម្លាំងមួយក្រុមដែលបង្កើតឡើងក្រោមការបញ្ជារបស់លោកប្រធានាធិបតីជូបៃដិនបាននាំកុមារតូចតូចចំនួន689នាក់ឲ្យជួបជុំគ្រួសារវិញហើយចំណែកឯ2176នាក់ផ្សេងទៀតបានជួបជុំជាមួយនឹងក្រុមគ្រួសារពួកគេតាំងពីមុនក្រុមកងកម្លាំងខាងដើមត្រូវបានបង្កើតឡើងដោយស្របតាមវិធានការរបស់ក្រុមសហភាពសេរីស៊ីវិលរបស់អាមេរិកដែលហៅកាត់ថា ACLU យ៉ាងណាមិញបើតាមក្រសួងសន្តិសុខជាតិដែលហៅកាត់ថា DHS បានឲ្យដឹងថានៅក្នុងចំណោមកុមារជនភៀសខ្លួន 3,881 នាក់ដែលត្រូវបានបំបែកចេញពីគ្រួសារតាំងពីអំឡុងឆ្នាំ2017និងឆ្នាំ2021គឺនៅសល់កុមារប្រមាណជា998នាក់មិនទាន់បានជួបជុំជាមួយនឹងគ្រួសារវិញគឺត្រឹមថ្ងៃទី1ខែគំភៈនេះទោះជាមានបញ្ហានេះក្តីអាញាធរអាមេរិកកាំងមានសុតិធិនិយមថាតួលេខកុមារបែកបាក់ពីគ្រួសារទាំងនេះនឹងបន្តថយចុះស្របពេលដែលកងកម្លាំងទទួលបន្ទុកកំពុងតែព្យាយាមតាមដានកំណត់ត្រារដ្ឋាភិបាលនិងអង្គការមិនមែនរដ្ឋាភិបាលដើម្បីកំណត់អត្តសញ្ញាណក្រុមគ្រួសាររបស់កុមារទាំងនោះជាបន្តបន្ទាប់គូរំលឹកថាគោលនយោបាយបំបែកបំបាក់ក្មេងៗចេញពីគ្រួសារនៅក្នុងចំណោមជនភៀសខ្លួននេះគឺផ្ដួចផ្ដើមឡើងដោយអតីតប្រធានាធិបតីបក្សសាធារណរដ្ឋគឺលោកដូណាល់ត្រាំអំឡុងពេលដែលលោកព្យាយាមទប់ស្កាត់ការធ្វើចំណាក់ស្រុកខុសច្បាប់ពីព្រំដែនប្រទេសមិចសិញ
តាមការផ្សព្វផ្សាយដោយសារព័ត៌មានរយទើបបានឲ្យដឹងថានៅពេលនេះមនុស្សយ៉ាងហោចណាស់8នាក់បានស្លាប់និងផ្ទះជាង450,000ខ្នងក៏ដូចជាអាជីវកម្មនានាបានបាត់បង់ធម្មពលអកេសនីនៅក្នុងរដ្ឋចំនួន4ដោយសារតែព្យុះព្រឹលដ៏ធំបានបោកបក់កាត់ប្រមាណថ្ងៃមុននេះបើតាមប្រភពខាងលើដែលដកស្រង់ចេញពី website Power Outage US បានឲ្យដឹងថាប្រព័ន្ធអកេសនីនៅក្នុងរដ្ឋ Texas Arkansas និង Mississippi ត្រូវបានកាត់ផ្ដាច់នៅតាមតំបន់ជាច្រើនបន្ទាប់ពីព្រឹលបានលុបកប់ពីលើបង្គោលភ្លើងនៅក្នុងរដ្ឋទាំងនោះរដ្ឋតិចសាក៏ដូចជារដ្ឋឯទៀតនៅភាគខាងត្បូងប្រទេសកំពុងតែជួបគ្រោះដោយព្យុះខែវស្សាយ៉ាងធំដែលបាននាំមកនៅភ្លៀងលីឡំជាមួយនឹងទឹកកកមកកាន់តំបន់ហើយបង្កឲ្យផ្លូវជាតិមានសភាពរអិលយ៉ាងខ្លាំងតាមរយៈវីដេអូដែលយន្តហោះ drone ថតបាននៅក្នុងទីក្រុង Chuzua គេបានឃើញតំបន់មួយចំនួនត្រូវបានគ្របលំដាប់ដោយព្រឹលយ៉ាងក្រាស់ក្រែលហើយគេក៏បានឃើញមេឃឈើកក់គ្រប់ទីកន្លែងផងដែរដោយសារតែព្យុះព្រឹលដ៏ធំនោះស្របពេលជាមួយគ្នានេះភ្នាក់ងារសារព័ត៌មាន CBS បានដកស្រង់សម្ដីមន្ត្រីអាមេរិកទូទាំងតំបន់ដែលរងគ្រោះដោយពួកគេបានអំពាវនាវឲ្យក្រុមអ្នកជិះម៉ូតូព្យាយាមផ្អាកការជិះតាមដងផ្លូវដែលពេញទៅដោយទឹកកកព្រោះថាមនុស្សយ៉ាងហោចណាស់8នាក់បានសង្ស័យថាស្លាប់ព្រោះតែបញ្ហាលើដងផ្លូវទាំងនេះសូមរំលឹកថាដោយសារតែព្យុះព្រឹលរយៈពេល2ទៅ3ថ្ងៃនេះបានកាត់ផ្ដាច់ប្រព័ន្ធអគ្គិសនីអ៊ីនធឺណិតនិងប្រព័ន្ធទូរសាពពលរដ្ឋនៅក្នុងតំបន់រងគ្រោះមិនអាចទទួលដំណឹងជាមុនឡើយចំពោះបញ្ហានេះពីមជ្ឈមណ្ឌលធម្មពល Justin Energy ដែលជាអ្នកផ្គត់ផ្គង់ធម្មពលដ៏ធំមួយនៅអាមេរិកកាំងសូមអរគុណសម្រាប់ការតាមដានដំណឹងអន្តរជាតិ Update Today